បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះសូមបង្ហាញអំពីរបៀបនៃការក្រាលថង់ខ្មៅដើម្បីដាំនៅពទាលកន្ទុយក្រពើបាទបាទសួស្តីបងប្អូនទាំងអស់គ្នាមកជួបជាមួយខ្ញុំម្ដងទៀតហើយបាទថ្ងៃនេះធ្វើបំបត្តិបង្ហាញស្តីពីការឈូឆាយដីនិងរៀបចំក្រាលកស៊ូពណ៌ខ្មៅ ដើម្បីកុំឲ្យវាដោះស្មៅណាដើ្បីមានភាពងាយស្រួលក្នុងការគ្រប់គ្រងស្មៅបាទនេះគ្នាខ្ញុំបានក្រាលរួចរាល់ហើយអញ្ចឹងវាមានសោភ័ណភាពល្អហើយប្រសិនបើបងប្អូនចង់បានពូជឬក៏អីអាចតាក់ទងមកខ្ញុំបាទបានមានលេខទូរស័ព្ទនៅក្នុងវីដេអូនឹងរួចស្រេចបងប្អូនអាចតាក់ទងបានហើយមួយទៀតបងប្អូន ចង់សាកសួរអំពីរបៀបនៃការដាំនិងរបៀបនៃការផ្សំកូនយ៉ាងម៉េចអីយ៉ាងម៉េចអាចឆាបចូលនៅក្នុងខមមិននឹងបានខ្ញុំនឹងឆ្លើយតបនៅចំណល់ដែលបងប្អូនទាំងអស់គ្នាចង់សួរបាទបាទនេះបងប្អូនឃើញនេះបងប្អូនអាចមើលក្នុងវីដេអូនេះបានអញ្ចឹងវាមានដំណាក់កាលរបស់វាក្នុងការផ្សំបាទក្នុងការផ្សំកូន อันนี้ตัวโบอันนี้ตีปีอันนี้บางโบเนี่ยมันสั่งติดอันนั้นเจียดำเนินการตีปีไงบ้างจังเนี่ยเวียนมีสะพอนผิดอ่อนนี่นี่ดำเนินการตีมวยบางโบเนี่ยดำเนินการในขนมพังจัวถมจังเวียนมันใส่หล่อแต่แล้วเวียนจับดามลูกหล่อหายเนี่ยเป็นอย่างนี้บางโบนี่ประตูมันยังมีสามมูลปูอันนี้จังคืนคืนหล่อบางโบนเบอร์เธอการปูเธอการไออาจจะเตะโตมาขนมบานบ้าง ពូជនេះគឺខាងខ្ញុំមានពូជជប៉ុននិងពូជម៉ាឡេនិងពូជអូស្ត្រាលីហើយពូជដែលខ្ញុំមានច្រើនជាងគេគឺពូជជប៉ុនបាទហើយបើបងប្អូនទាំងអស់គិតថាវីដេអូនេះល្អអាចជួយ Subscribe និង Share នៅវីដេអូនេះមួយផងបាទដើម្បីទទួលនៅវីដេអូក្រោយៗបាយបាយជម្រាបលាអរគុណច្រើន